បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការចូលឈ្មោះបាទរកលុយជាមួយនឹងកម្មវិធីឬក៏ browser មួយដែលមានឈ្មោះថា CryptoTab Browser អញ្ចឹងbrowser នេះគឺជា browser មួយដែលមានមុខងារបាទយើងអាចប្រើប្រាស់មើល YouTube យើងអាច search មើលព័ត៌មានយើងអាចនិយាយរួមទៅគឺយើងធ្វើដូចតែនឹង browser ផ្សេងបាទដូចជា browser Chrome ដូចជា Firefox អីជាដើមបាទគឺវាដូចគ្នាអញ្ចឹងក៏ប៉ុន្តែបើសិនជាបងប្អូនបាទរកលុយជាមួយបើសិនជាបងប្អូនប្រើប្រាស់ជាមួយនឹង browser Chrome ឬក៏ Firefox គឺបងប្អូនមិនទទួលបានកម្រៃមកវិញទេបាទប៉ុន្តែចំពោះ browser CryptoTab នេះគឺបងប្អូនទទួលបានប្រាក់ចំណូលមកវិញខ្លះគ្រាន់ថាវាមិនច្រើនទេបាទវាមិនច្រើនទេវាមួយថ្ងៃបន្តិចបន្តិចអញ្ចឹងណាបាទព្រោះថាបងប្អូនប្រើប្រាស់ CryptoTab Browser នេះនៅពេលដែលបងប្អូនចូលប្រើប្រាស់ទៅបាទវាគឺកំពុងតែធ្វើការរកលុយឲ្យយើងជាលក្ខណៈលុយ Bitcoin បាទវាជាលុយ Bitcoin អញ្ចឹងគឺនេះបងប្អូននឹងឃើញបាទវាគឺកំពុងតែធ្វើការ mining ឲ្យយើងហើយបាទអញ្ចឹងរាល់ពេលដែលបងប្អូនចង់មើល YouTube បាទបងប្អូនអាចមើលនៅក្នុង browser នឹងបានបាទគឺមិនមានភាពលំបាកអីទេហើយចំពោះលុយ Bitcoin វិញបាទគឺមានតម្លៃខ្ពស់មែនទែនបាទគឺមានតម្លៃខ្ពស់នេះបងប្អូនអាចមើលបាននៅត្រង់កន្លែងនេះបាទគឺថា1 Bitcoin គឺប្រហែលនឹងលុយជាដុល្លារណាគឺ34,893ដុល្លារបាទក្នុង1 Bitcoin ហើយគាត់ថាលុយនេះគឺវាប្រែប្រួលបាទវាមិនថិតថេរទេបាទគឺវាអាចឡើងចុះថ្លៃឡើងអាចឡើងលើសនឹងឬក៏វាអាចនៅក្រោមនឹងអញ្ចឹងណាបាទអញ្ចឹងត្រង់កន្លែងនេះគឺវាអាចមានការប្រែប្រួលបងប្អូនអាចមើល graphic របស់វាបានបាទគឺវាឡើងចុះអញ្ចឹងណាបាទប៉ុន្តែលុយ Bitcoin នេះគឺថ្លៃបាទអញ្ចឹងបងប្អូនអាចប្រើប្រាស់កម្មវិធី browser មួយនឹងបាទយើងអាចប្រើប្រាស់ browser មួយនឹងបានដូចទៅនឹង browser Chrome ឥឡូវខ្ញុំសូមចាកចេញតិចសិនបាទនេះគឺ browser នេះគឺជា browser Chrome ដែលបងប្អូនអាចប្រើប្រាស់ដូចជាការ search មើលឯកសារដូចជាត្រូវការបាទដូចជាត្រូវការមើល YouTube ឬក៏បងប្អូនត្រូវ search រកមើលស្អីមួយអញ្ចឹងទៅគឺយើងអាចប្រើប្រាស់ browser Google browser Chrome អញ្ចឹងណាបាទអញ្ចឹងប៉ុន្តែយើងប្រើប្រាស់លើ browser នេះគឺយើងអត់ទទួលបានអីមកវិញទេបាទគឺទទេតែម្ដងបាទអញ្ចឹងចំពោះ browser CryptoTab នេះគឺយើងទទួលបានចំណូលមកវិញអញ្ចឹងណាបាទអូខេអញ្ចឹងឥឡូវគឺខ្ញុំចង់បង្ហាញបងប្អូនពីការចុះឈ្មោះជាមួយនឹងកម្មវិធីនឹងតិចសិនបាទចំពោះបងប្អូនដែលមិនដែលបានរកលុយតាមរយៈ browser មួយហ្នឹងណាហើយខ្ញុំនឹងធ្វើការបង្ហាញពីរបៀបក្នុងការប្រើប្រាស់ browser មួយហ្នឹងថាតើយើងត្រូវប្រើប្រាស់យ៉ាងម៉េចបាទក្រោយពីយើងបានចុះឈ្មោះរួចហើយអញ្ចឹងព្រោះមានបងប្អូនមួយចំនួនគាត់ឆាតមកសួរខ្ញុំអញ្ចឹងថា browser មួយហ្នឹងតើយើងត្រូវធ្វើម៉េចអញ្ចឹងណាបាទហើយអ្នកខ្លះគាត់អត់ចេះទេបាទគាត់អត់ចេះទេគាត់ចេះតែចុះឈ្មោះតាមប៉ុន្តែគាត់អត់ដឹងថាប្រើយ៉ាងម៉េចអូខេអញ្ចឹងតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាទៅបាទដំបូងឡើយគឺខ្ញុំដាក់ link បាទខ្ញុំដាក់ link browser មួយហ្នឹងនៅខាងក្រោមវីដេអូរបស់ខ្ញុំណាបាទអញ្ចឹងបងប្អូនអាចចុចនៅលើ link នៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងទៅបាទពេលដែលបងប្អូនចុចមកនេះគឺវានឹងនាំបងប្អូនចូលមកទម្រង់ Play Store ឬក៏ App Store បាទចំពោះ Play Store បាទគឺយើងអាច download ដោយមិនចំណាយទឹកប្រាក់ទេប៉ុន្តែចំពោះ App Store បាទគឺអាចចំណាយទឹកប្រាក់ព្រោះវាមានតែ account Pro បាទចំពោះ Android គឺមាន Pro ដែរប៉ុន្តែក៏វាមានមួយទៀតគឺមិនចំណាយទឹកប្រាក់ដែរអូខេអញ្ចឹងឥឡូវយើងធ្វើការ install ទៅបាទយើងធ្វើការ install វាមកបាទបងប្អូនចុចត្រង់ហ្នឹងបាទបន្ទាប់មកបងប្អូនចុច open មកបាទយើងចុច open លើវាបាទអញ្ចឹងបន្ទាប់មកទៀតបាទគឺបងប្អូននឹងឃើញទម្រង់បែបអញ្ចឹងណាបាទអញ្ចឹងទម្រង់ហ្នឹងគឺអ្នកបងប្អូនឃើញត្រង់កន្លែងនេះគឺវាមានពាក្យថា basic version ហើយខាងក្រោមគឺ pro version អញ្ចឹងខាងក្រោមគឺចំណាយទឹកប្រាក់ប៉ុន្តែខាងលើនេះគឺមិនចំណាយទឹកប្រាក់ទេបាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទចុចនៅត្រង់កន្លែងនេះទៅ
បាទហើយបន្តមកទៀតគឺបងប្អូនចុច accept and continue នៅខាងក្រោមបាទបន្ទាប់មកនេះបងប្អូនចុចអានេះខាងលើនេះណានេះសញ្ញាព្រួយខាងលើហ្នឹងបងប្អូនចុចត្រង់កន្លែងហ្នឹងមកបាទបន្ទាប់មកទៀតគឺបងប្អូននឹងឃើញផ្ទាំងណែនាំរបស់កម្មវិធីហ្នឹងហើយបាទនេះគឺជាផ្ទាំងណែនាំរបស់គេណាបាទហើយបន្ទាប់មកទៀតអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវចុច start browsing បាទបងប្អូនចុច start នៅត្រង់កន្លែងនេះបាទហើយបន្ទាប់មកទៀតក្រោយពីបងប្អូនចុច start ហើយបាទបងប្អូននឹងឃើញផ្ទាំងចេះណាអញ្ចឹងគឺគេឲ្យបងប្អូនទៅរកពាក្យថា browser app បាទ browser app អញ្ចឹងបងប្អូន scroll ទៅក្រោមតិចទៀតទៅបាទបងប្អូន scroll ទៅក្រោមទៅបងប្អូននឹងឃើញទេបាទគឺវាចង់ឲ្យបងប្អូនធ្វើការផ្លាស់ប្ដូរ browser ទាំងអស់នេះបាទចូលមក CryptoTab Android វិញបាទពីព្រោះថាយើងបានអាចទទួលបានកម្រៃមកវិញអញ្ចឹងណាវាតិចតួចវាមិនច្រើនទេបាទប៉ុន្តែយើងធ្វើជារឿយទៅបាទអាចជួនកាលមួយឆ្នាំឯងបងប្អូនដកម្ដងអញ្ចឹងទៅ10 20រៀលអញ្ចឹងណាបាទឲ្យតែបងប្អូនប្រើប្រាស់ browser មួយនឹងជាប្រចាំថ្ងៃទៅគឺវានឹងកើនបន្តិចម្ដងជូនបងប្អូនហើយបាទហើយបើសិនជាបងប្អូនណែនាំគេតទៅទៀតអាហ្នឹងគឺឡើងលឿនណាឡើងលឿនមែនទែនតាមរយៈកម្មវិធី browser មួយហ្នឹងអញ្ចឹងឥឡូវពេលដែលបងប្អូនមើលរួចហើយបងប្អូន complete មើលខាងក្រោមមើលពាក្យថា set default ណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទអញ្ចឹងបន្ទាប់មកនេះបងប្អូនឃើញទេណាហើយបងប្អូនយកពាក្យថា browser app បាទនេះនៅត្រង់កន្លែងនេះបាទបងប្អូនចុចនៅត្រង់ហ្នឹងមកបាទបន្ទាប់មកទៀតបងប្អូនរើសយកនេះCryptoTab Browser ហ្នឹងទៅបងប្អូនចុចនៅត្រង់កន្លែងនេះណាបងប្អូនចុចលើវាហ្នឹងមកបាទឲ្យវាចេញចេះណាបាទពេលដែលបងប្អូនចុចជ្រើសរើសរួចហើយបាទបងប្អូនចុចសញ្ញាព្រួយថយក្រោយវិញទៅបាទចុចសញ្ញាព្រួយថយក្រោយវិញមកបាទអញ្ចឹងគឺនេះមានន័យថាយើងបានជោគជ័យហើយបាទយើងបានធ្វើការបដូរ browser ហ្នឹងជោគជ័យហើយបាទមានន័យថាយើងឈប់ប្រើ Gogoal Chrome ឬក៏ Firefox អីចឹងទៅយើងដូរមកប្រើប្រាស់ CryptoTab Browser វិញអញ្ចឹងបងប្អូនចុច next នៅត្រង់កន្លែងនេះទៀតមកបាទចុច next មកអូខេអញ្ចឹងបន្ទាប់មកបងប្អូននេះខាងក្រោមនេះណាបងប្អូនមើលខាងក្រោមនេះCryptoTab dashboard នេះចុចនៅត្រង់កន្លែងហ្នឹងទៅបាទបន្ទាប់មកទៀតគឺវានឹងឲ្យបងប្អូនធ្វើការ sign up ហើយបាទចុះឈ្មោះបាទមិនហ្នឹងគឺយើងគ្រាន់តែដំឡើងទេបន្ទាប់មកនេះគឺយើងចុះឈ្មោះអញ្ចឹងបងប្អូនចុះឈ្មោះបាទយើងអាចចុះឈ្មោះតាមរយៈ email អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទអញ្ចឹងបងប្អូនអាចរើសយក email ណាមួយដែលបងប្អូនចង់ចុះឈ្មោះជាមួយនឹងកម្មវិធីសំទោសបាទ browser CryptoTab ហ្នឹងបាទយើងរើសមួយទៅបាទហើយក្រោយពីរើសរួចហើយបាទបន្ទាប់មកទៀតគឺបាទបងប្អូននឹងឃើញត្រង់កន្លែងនេះគឺ00បាទវាអត់ដំណើរការអីទេបាទហើយត្រង់កន្លែងenable mining នេះគឺបងប្អូនរាល់ពេលដែលបងប្អូនចូលគឺបងប្អូនត្រូវចុចបើកនៅត្រង់កន្លែងហ្នឹងព្រោះបើសិនជាបងប្អូនមិនចុចបើកនៅត្រង់កន្លែងហ្នឹងទេគឺវាអត់អានេះវាអត់ដើរទេតែកាលណាវាអត់ដើរគឺវាអត់ mining ឲ្យបងប្អូនទេអញ្ចឹងណាបាទឥឡូវត្រង់កន្លែងនេះគឺខ្ញុំនៅពេលដែលខ្ញុំចូលទៅកាន់ app គឺខ្ញុំនឹងបង្ហាញបងប្អូនម្ដងទៀតបាទឥឡូវអញ្ចឹងបងប្អូនមើលទៅខាងក្រោមគឺបងប្អូននឹងឃើញនេះពាក្យថា withdraw BTC បាទបងប្អូនចុចនៅត្រង់កន្លែងហ្នឹងអានេះយើងអាចដកលុយតាមរយៈBitcoin បាទតាមរយៈ Bitcoin មានន័យថាបងប្អូនត្រូវតែមានគណនី Bitcoin មួយទៀតហើយត្រង់គណនី Bitcoin នេះអានឹងចាំពេលក្រោយបាទបើសិនជាបងប្អូនដែលធ្លាប់តែតាមដានវីដេអូមួយខ្ញុំបាទចាំពេលក្រោយទៅគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបក្នុងការបង្កើតនៅ Bitcoin មួយណាបាទកាបូបលុយ Bitcoin អញ្ចឹងបងប្អូនចុចត្រង់កន្លែង withdraw ហ្នឹងទៅបាទពេលដែលបងប្អូនចុចត្រង់កន្លែង withdraw ហើយបាទគឺវានឹងឲ្យបងប្អូនធ្វើការ verify ជាមួយនឹង email បាទ email ដែលបងប្អូនបានធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងព្រោះថាបើសិនជាបងប្អូនមិន verify ទេគឺនៅពេលដែលយើងដកលុយគឺអត់បានទេបាទអត់បានទេតើតែបងប្អូន verify មួយ email របស់បងប្អូនសិនបាទអញ្ចឹងបងប្អូនចុច verify នៅត្រង់កន្លែងហ្នឹងមកបាទហើយបន្តមកទៀតបងប្អូនចុច next មកបាទបងប្អូនចុច next មកបាទហើយបន្តមកនេះបងប្អូនចុចពាក្យថា open the app ដាក់បាទ the Gmail app បាទយើងចុចនៅត្រង់កន្លែងហ្នឹងទៅបាទនេះគឺវានឹងផ្ញើមកយើងហើយអញ្ចឹងបងប្អូនចុចលើវានឹងមកបាទបងប្អូនចុចលើវានឹងទៅបាទបន្ទាប់មកបងប្អូនអូសទៅក្រោមបាទបងប្អូនអូសទៅក្រោមតិចទៅបងប្អូននឹងឃើញពាក្យថា confirm email ហើយបាទបងប្អូននឹងឃើញអញ្ចឹងចុចលើវា port មកបាទចុចលើវា port មក
បាទតមកបងប្អូនចុច next ទៅនេះត្រង់នេះគឺយើងបាន confirm ហើយអញ្ចឹងបងប្អូនចុច next មកបាទពេលដែលចុច next ហើយនេះបងប្អូនចុចពាក្យថា okay I get it បាទចុចនៅត្រង់កន្លែងហ្នឹងគឺចប់បាទគឺយើងបានverify ជាមួយនឹង Gmail របស់យើងរួចហើយអញ្ចឹងណាអូខេអញ្ចឹងឥឡូវតោះយើងចូលទៅកាន់កម្មវិធី browser tab បាទពេលរាល់ពេលដែលបងប្អូនចូលនៅក្នុង browser នេះបងប្អូនចុច port អញ្ចឹងមកតបមកបងប្អូនត្រូវនេះសម្លឹងមើលអាផ្នែកខាងឆ្វេងគេបង្អស់នៅខាងក្រោមរាល់ពេលដែលបងប្អូនចូលគឺកុំភ្លេចបងប្អូនទៅចូលនៅត្រង់កន្លែងហ្នឹងបាទបងប្អូនចូលនៅត្រង់កន្លែងហ្នឹងមកបន្ទាប់មកបាទបងប្អូនត្រូវចុចពាក្យថា CryptoTab Browser ណាបងប្អូនចុចចូលនៅត្រង់កន្លែងហ្នឹងណាបាទអញ្ចឹងគឺចំណុចនេះគឺសំខាន់ណារាល់ពេលដែលបងប្អូនចូលទៅក្នុងបាទ app CryptoTab Browser អញ្ចឹងបាទបន្ទាប់មកបងប្អូនទៅចុចនៅត្រង់កន្លែងនេះដើម្បីឲ្យវាដាវដូចខ្ញុំចឹងណាបាទឲ្យវាដាវអញ្ចឹងបងប្អូនបាទកុំភ្លេចចុចនៅត្រង់កន្លែងនេះហើយបើសិនជាបងប្អូនចុចទៅឃើញតែវាដាវអញ្ចឹងហើយគឺអត់អីទេបាទគឺវាកំពុងតែ mining ឲ្យយើងបាទប៉ុន្តែបើសិនជាបងប្អូនឃើញថាវា scope អញ្ចឹងបងប្អូននៅចុចនៅត្រង់កន្លែងនេះណាបាទដើម្បីឲ្យវាដើរដើម្បីឲ្យវា mining ឲ្យយើងអញ្ចឹងនេះគឺបាទគឺជាចំនួនមួយដែលខ្ញុំអាចរកបានជាមួយនឹងbrowser មួយហ្នឹងបាទគឺវាបានមិនជាច្រើនទេបាទគឺមិនជាច្រើននេះទេបាទបើគិតជាចំនួនទឹកប្រាក់ជាលុយដុល្លារគឺបាន62សេនបាទ62សេនហើយខាងក្រោមនេះបាទខាងក្រោមនេះគឺជាចំនួនទិន្នន័យបាទខាងលើគឺទិន្នន័យដែលយើងប្រើលើ browser នឹងផ្ទាល់ខ្លួនបាទហើយខាងក្រោមនេះគឺអ្នកដែលគាត់បានធ្វើការចុះឈ្មោះតាមរយៈ link របស់យើងណាបាទបើសិនជាបងប្អូនចង់ណែនាំមិត្តភ័ក្តិបន្តទៅទៀតចឹងទៅដើម្បីឲ្យគេរកលុយជាមួយនឹង CryptoTab ហ្នឹងបាទបងប្អូនអាចចែករំលែក link របស់បងប្អូនទៅកាន់គេទៅបាទគេនឹងធ្វើការចុះឈ្មោះតាមបងប្អូននេះចឹងទៅគឺបងប្អូនក៏បានចំណូលដែរពីកូន team ចឹងណានេះគឺនិយាយបងប្អូននេះនៅពេលដែលគេចុះឈ្មោះឲ្យគេ active ណាបាទគឺគេ active គឺយើងនឹងទទួលបានដែរណាដូចខ្ញុំអញ្ចឹងគឺមានអ្នកដែលគាត់ចុះឈ្មោះតាមខ្ញុំមានចំនួន53នាក់ហើយមាន23នាក់ដែលគាត់បានធ្វើការ active អញ្ចឹងណាបាទបានធ្វើការ active អញ្ចឹងបើសិនជាឧទាហរណ៍ថាបើសិនជា53នាក់ហ្នឹងគាត់ធ្វើការ active ទាំងអស់បាទហ្នឹងគឺចំនួននេះបាទចំនួននេះគឺក៏វាលោតលឿនដែរបាទក៏វាលោតលឿនទៅតាមនឹងដែរបាទអញ្ចឹងបើសិនជាយើងចំណាយពេលបាទមានន័យថាយើងប្រើប្រាស់ CryptoTab នេះកាន់តែច្រើនបាទគឺពិតជាល្អបាទគឺពិតជាល្អមែនទែនបាទសម្រាប់យើងបាទព្រោះថាសំបន្តិចទៅគឺវានឹងទទួលបានចំណូលកាន់មានន័យថាថ្ងៃណាមួយបងប្អូនអាចដកបានហើយ10-20រៀលអីចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនឧទាហរណ៍ថាបងប្អូនចង់ណែនាំទៅកាន់មិត្តភ័ក្តិអីចឹងទៅនេះបងប្អូននឹងឃើញត្រង់កន្លែង share link ឬក៏បងប្អូននេះចុច copy ទៅយើងអាចផ្ញើទៅកាន់ Messenger Telegram អីជាដើមអញ្ចឹងណាបាទឧទាហរណ៍ឥឡូវគឺខ្ញុំនេះចុចទៅលើ share link នេះណាចុចលើត្រង់កន្លែងហ្នឹងទៅបាទអញ្ចឹងគឺខ្ញុំអាចធ្វើការ share ចូលទៅកាន់ Messenger ឬក៏ Telegram អីចឹងនេះគឺមានច្រើនណាគឺមានច្រើនយើងអាច share ចូលទៅកាន់ social media ទាំងអស់ហ្នឹងទៅបាទអញ្ចឹងការរកលុយជាមួយនឹង CryptoTab Browser ហ្នឹងគឺប៉ុណ្ណឹងហើយឥឡូវនេះបងប្អូនចូលត្រង់កន្លែងសញ្ញាបូកនេះមកបាទដើម្បីប្រើប្រាស់មុខងារ browser tab បាទយើងចុចសញ្ញាបូកហ្នឹងបាទហើយបងប្អូនប្រកាសជាឆ្ងល់ហេតុអីបានជាចេញជាតម្រងអញ្ចឹងណាបាទពីដំបូងមកគឺបងប្អូនអត់ឃើញចេញជាតម្រងអញ្ចឹងទេឥឡូវខ្ញុំសូមធ្វើការខ្វែងឥឡូវខ្ញុំខ្វែងសិនឥឡូវខ្ញុំខ្វែងវាអស់បាទខ្ញុំ remove វាអស់សិនបាទពីព្រោះថាបងប្អូនក៏ឆ្ងល់ដែរហេតុអីបានជាវាពីដំបូងមកមិនចេញអញ្ចឹងទេបាទឥឡូវខ្ញុំសូម remove វាចេញអស់សិនបាទឧទាហរណ៍ឥឡូវប៉ុណ្ណឹងចុះបងប្អូនចង់មើល YouTube អញ្ចឹងណាបាទអញ្ចឹងពេលដែលបងប្អូនចុចសញ្ញាបូកនៅត្រង់ហ្នឹងគឺវានឹងចេញចេះណាអញ្ចឹងបងប្អូនចុច search នៅត្រង់កន្លែងនេះចុច search បងប្អូនដាក់ www. បាទហើយដាក់ YouTube បាទ YouTube អញ្ចឹងមកដាក់ .com ណាបាទនេះតតែចេញអញ្ចឹងអាខាងលើតតែចេញអញ្ចឹងណាតតែចេញអញ្ចឹងហើយបងប្អូនចុច search ទៅនេះបងប្អូនចុចសញ្ញាព្រួយត្រង់នេះបងប្អូនចុច search វាមកបាទគឺវានឹងនាំបងប្អូនចូលមកកាន់ YouTube ហើយអញ្ចឹងបងប្អូនអាចមើល YouTube បានធម្មតាណាបងប្អូនអាចមើល YouTube បានធម្មតាអញ្ចឹងឥឡូវខ្ញុំចាក់ចេញវិញឧទាហរណ៍ឥឡូវខ្ញុំចាក់ចេញវិញបាទឥឡូវខ្ញុំសូមចូលសារថ្មីហ
ហើយបន្តមកឥឡូវខ្ញុំសូមចុចសញ្ញាបូកនឹងម្ដងទៀតទៅបាទគឺបន្ទាប់មកវានឹងចេញរូប YouTube នៅត្រង់កន្លែងនេះអីបាទវានឹងចេញ YouTube នៅត្រង់កន្លែងហ្នឹងណាបាទហើយបើមកថាបងប្អូនចង់លេង Facebook អីចឹងទៅបាទបងប្អូននេះចុចនៅត្រង់កន្លែងហ្នឹងដដែលទៅហើយបងប្អូនដាក់ www.facebook បាទ .com ចឹងមកបាទចេញឲ្យតែបងប្អូនវាតម្រងបែបហ្នឹងគឺវានឹង load នៅលើផ្ទាំងនេះហើយនេះឃើញទេបាទគឺវានឹង load ផ្ទាំងយ៉ាងដូចខ្ញុំចឹងណាបាទពួកបងប្អូនមួយចំនួនគាត់ឆ្ងល់នៅត្រង់កន្លែងហ្នឹងចឹងណាអញ្ចឹងបងប្អូនអាចធ្វើដូចខ្ញុំចឹងទៅគឺវានឹង load ចូលមកអញ្ចឹងហើយបងប្អូនអាចមើលបានធម្មតាចឹងទៅណាបាទអញ្ចឹងខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងបាទខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ហើយបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ